មកអោតមើល មកអត់មើល ហើយចកាអូនឯងដាំអីគេថ្ងៃហ្នឹង ចំការខ្ញុំអី ហ្នឹងហើយ ពុកខ្ញុំគាត់ប្រាប់ថាគាត់ដាំរនងដាំម្លឹកដាំតសក់អីចឹងណាប អូ ង អានងអាលឹកទៅសក់មើល ចា ទៅមើលអត់នឹងផ្លែអាលឹកឯនោះ ណូណូបងឯងមិនឃើញទេនឹងមិនអាលឹកនឹងវា អូ នឹង យអាលឹកមើលមួយផ្លេតដូចដុំថ្ម អូយបងឯងមកចាំដុំថ្មហ្នឹងបើនោះវាក្រោមដើមឈើហ្នឹង ចកាបងអានៅជាប់មាត់បឹងហ្នឹងឆ្នាំហ្នឹងបែបដាំឈូកអីហ่า បងអា ហ៎ ចំការបងឯងដាំឈោកឲ្យបងឯងយកស្មៃជ្រះល្អហើយនៅ យកអស់ហើយយកស្មៅអស់លីង បាញ់ ហើយ ថ្នាំឲ្យអស់ហើយអី បាញ់ហើយឥឡូវបាញ់ឡើងរួញកញ្ញង់នៅនោះ ហើយមិនបានជាបងឯងបាញ់មិនឲ្យវាងាប់តែឲ្យវារួញធ្វើអី 3ថ្ងៃគេថាបាញ់3ថ្ងៃទៅមើលរួញឥឡូវរួញខ្មៅកងិតនៅអង្គល អូយបងស្មៅឯណាខ្មៅនោះបើវាងាប់តែវាពណ៌ក្រហម រួញឡើងខ្មៅអីបងប្រហែលទេវាឬវាបែបពុកអីហាងទៅដកមើលមកអើយនៅជាប់នៅ បងអា អ่ะ បងឯងមកចាប់ពុកខ្ញុំមិនដឹងជាបាញ់ថ្នាំអីតែចំការខ្ញុំអត់មានងាប់ស្មៅអីបន្តិចសោះ អត់ងាប់ទេ បងឯងមកតនៅខៀវល្ងិត អូអាដីអូនឯងអាចមកជ្រូកបាញ់ថ្នាំឲ្យអត់ងាប់ផង ចានោះបងឯងឃើញតែនៅស្មៅអញ្ចឹងណា បងឃើញអាដីច្រមុះជ្រូកហ្នឹងហើយជីកបកូលមួយនៅហ្នឹងជីកដៅមិនយកបកូលទៅដាក់ គេពុកខ្ញុំគាត់ជែកឲ្យចំណាំកន្លែងនោះមានដងចាស់ខ្លាញ់ខ្ញុំដើរទៅធ្លាក់ដងនោះអី ហើយនេះទេយកបកូលបងទៅដាក់សិននៅ អើយបងឯងមានបកលតំណែអី មិនមែន មួយសោះហ្នឹងណា បងដាក់ហើយបងអត់ទុកចោលទេខ្លាចពីណាដកបកូលបងយកបងដាក់ហើយបងដកបកូលយកមកទុកផ្ទះវិញ អូយបងបងឯងមិនឲ្យខ្ញុំស្មោះផងហ្នឹង ហើយអូនឯងមកមានវិចបាយអត់ អត់មានតែបងពីព្រោះខ្ញុំមកបេះបន្លែតែមកផ្លែត្រឡប់ទៅវិញ អូ ហើយ ហើយបាត់វិចបាយមក អត់ផងបងឯងមានវិចមកទេ វិច ឯណាបាយបងឯងហ្នឹង ដើរមកដល់ការហើយបានភ្លេចបាយនៅនៅផ្ទះហ៎ អូយអញ្ចឹងក៏និយាយដែរបងឯងនោះ ហើយវិចម្ហូបឆ្ងាញ់ទៀតណា មហូបអីទៅបង អំបិលបុកអំពិល អូយអំបិលបងប៉ិលបើសិនជាមានត្រីអាំងណាឆ្ងាញ់មែនណាបង អូយមានត្រីអាំងបោះអំបិលបុកអំពិលចោលស៊ីត្រីអាំងវិញ ខ្ញុំចង់និយាយថាយកត្រីអាំងហ្នឹងមកតបជាមួយអំបិលហ្នឹងណា អាអូនឯងផឹក អីហ្នឹង ភេទតិច ខ្ញុំមិនហូបទេបងឯងទៅហូបទេ កុំហូបអីទឹកនោមផ្អែម ចាបងបងឯងជាមនុស្សចាស់ជាងខ្ញុំបងឯងហូបទៅគ្រាន់មានកម្លាំង ព្រោះបងទឹកនោមជូរ ហីបងឯងទឹកនោមជូរយ៉ាងម៉េច ស្ងោជ្រក់មន់អីមិនដែលដាក់ក្រូចទេ បងឯងនឹងត្រង់ឯងបានជាទឹកនោមជូរនោះ ហ្នឹងហើយនោមតែដាក់ជូរល្មម ហី កុំនិយាយរឿងក្រថ្ងៃមុនក្តៅកាហាយ ហើយបង ខ្លួនប្រប៉ុណ្ណាណីមិនប្រកាច់ខំទេ ហើយខំតាណា នាំគ្នាប្រជ្រៀតចូលទៅខំតំណំ កន្លែងណាទៅបងឯងទៅធ្វើអីឲ្យត្រង់ចូល ដល់ពេល ទៅខំនោះ ពិនិត្យមើលទៅអើអានេះចេះរកសម្បុកឃើញណ ហើយបើវាខំអញ្ចឹងពេលបងឯងបេះវាចេញបងឯងបេះយ៉ាងម៉េច បេះហើយអាបេះវាខំទៅឈឺអាស្គួតអានោមដាក់ទៀតណាគ្នាឡើងហូរទឹកភ្នែក គ្រាន់តែក្រងនោមដាក់សោះចាំបាច់ហូរទឹកភ្នែកដែរ ហើយពុកអូនឯងរាំងធូរនៅ ពុកខ្ញុំអត់អត់ធូរអីបន្តិចសោះបង អូខុសខ្មោចខាងអាពុកទេអី ខ្ញុំមិនដឹងដែរបង មិននេះ លេបឆ្នាំអីក៏អត់ជាដែរបងឯង មិននេះ មើល រោពងមន់បូលទៅ ហា បូលពងមន់ បលបងមន់ អា បងឯងចេះបលហ៎ នៅចិត្តផ្ទះបងចឹងអាកខេះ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 បូលពងមន់បូលពងមន់ទៅត្រូវនឹងអស់ ត្រូវនឹងអស់យ៉ាងម៉េច អស់មកគីបឥឡូវបាត់ហើយ អូយដល់ពេលបលបងមន់ទៅអស់ទៅបាត់ទេ បាត់ហើយឥឡូវគេបូជាឲ្យព្រឹកមិញហ្នឹង អូយបងឯងនិយាយអញ្ចឹងដូចជាបងឯងដាក់ទំនាយពុកខ្ញុំឲ្យស្លា អត់ទេ ប់អញ្ចឹង ឧទាហរណ៍ពុកអូនឯងចែកឋានទៅអីហ៎ ចា ហើយអូនឯងមិននៅពីអ្នកបងប្អូន ពីអ្នកបងអូនក៏ព្រាលងាហ្នឹងហ៎បង ហើយមិនអត់មានប្រុសអើថែអាសា មាន គ្រួ មកពីណាបើខ្ញុំអត់មានប្តីផង បើដូចបងស្រួលអត់មានឪពុកម្ដាយគេ បងឯងជាមនុស្សប្រុសទោះបីជាអត់មានពុកម្ដាយក៏អត់មាននរណាគេមើលងាយដែរ ហើយសល់ដីប៉ុណ្ណាប៉ុណ្ណី